ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុចសាប់ស្ក្រាយហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណប្រមុខរដ្ឋាភិបាលកម្ពុជានៅថ្ងៃសិទ្ធបានប្រកាសស្វាគមន៍ឲ្យអាមេរិកផ្ដល់ជំនួយទាំងអស់មកកម្ពុជាដោយអះអាងថាពេលនោះគឺជាការសម្លាប់ក្រុមមនុស្សដែលបំរើនយោបាយរបស់អាមេរិកការថ្លែងបែបចំអររបស់លោកហ៊ុនសែននៅពេលនេះគឺជាការឆ្លើយតបនឹងការដាក់ទណ្ឌកម្មជំហានទី1របស់សហរដ្ឋអាមេរិកដែលបានប្រកាសផ្ដ
ដែលបានចូលរួមក្នុងការបោះឆ្នោតនៅថ្ងៃទី9ខែមិថុនាឆ្នាំ2019លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងថាប្រសិនបើសារ៉ាន់អាមេរិកកាត់ផ្តាច់ជំនួយសម្រាប់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតមានន័យថាសារ៉ាន់អាមេរិកមិនត្រឹមតែផ្តួលលោកមិនបានទេប៉ុន្តែជាការសម្លាប់ប្រជាធិបតេយ្យថែមទៀតផងលោកហ៊ុនសែនបានអះអាងថាការកាត់ផ្តាច់ជំនួយរបស់អាមេរិកមិនបានសម្លាប់រដ្ឋាភិបាលរបស់លោកនោះទេប៉ុន្តែគឺជ
ដែលបានប្រកាសផ្ដាច់ជំនួយមកកាន់គោលជោបកម្ពុជាក្រោយពីមានការរំលាយគណៈបកសង្គ្រោះជាតិសម្រាប់អ្នកវិភាគនយោបាយនៅក្រៅរដ្ឋាភិបាលយល់ថាការឆ្លើយតបបែបនេះរបស់ប្រមុខរដ្ឋាភិបាលខ្មែរគឺជាការខាតបង់ផលប្រយោជន៍កាន់តែច្រើនដល់ប្រជាជនកម្ពុជា លោកបណ្ឌិតឡៅមុងហៃអ្នកវិភាគនយោបាយថ្លែងថាការថ្លែងរបស់លោកហ៊ុនសែនគឺជាការប្រឆាំងពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសលោកថាបើសិនជាជំរុញឲ្យមានការផ្ដាច់ជំនួយទាំងអស់មែនគឺប៉ះពាល់ធ្ងន់ធ្ងរដល់ជីវភាពកម្មកររាប់សែននាក់ដែលកំពុងធ្វើការងារតាមរោងចក្រខណៈដែលផលិតផលរបស់ពួកគេត្រូវបាននាំចេញទៅលក់នៅទីផ្សារអាមេរិកនិងទីផ្សារអឺរ៉ុបដោយរួចពន្ធ គួរបញ្ជាក់ថាតាំងពីឆ្នាំ1976កម្ពុជាទទួលបានការអនុគ្រោះពន្ធនាំទំនិញគ្រប់ប្រភេទលើកឡើងតែអាវុធទៅកាន់ទីផ្សារអាមេរិកនិងអឺរ៉ុបនៅក្នុងឆ្នាំ2006កម្ពុជាបាននាំទំនិញដោយរួចពន្ធនៅក្នុងទំហំទឹកប្រាក់ 175,000 ដុល្លារអាមេរិកនៅឆ្នាំ2006ហើយភាគច្រើននៃការនាំចេញគឺផលិតផលសម្ភារបំពាក់ដែលផ្ដល់ការងារដល់កម្មករខ្មែរជាង7សែននាក់កាលពីថ្ងៃអាទិត្យទី19ខែមិថុនាឆ្នាំ2005នៅក្នុងប្រទេសបារាំងនិងមកពីប្រទេសអឺរ៉ុបមួយចំនួនទៀតបានជួបជុំគ្នានៅទីលានត្រូវការដេរ៉ូកណ្ដាលទីក្រុងប៉ារីដើម្បីសម្ដែងការតវ៉ាបដិសេធអាសនៈនៃការរបស់តុលាការកំពូលដែលបានសម្រេចរំលាយគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី16ខែកន្លងទៅសូមស្
យ៉ាងហោចណាស់មានប្រជាជនខ្មែរប្រមាណជាង
ជាតិនៅលើពិភពលោកនៅពេលណាដែលគេប្រកាសច្បាប់មួយមួយគេតែងតែគិតពីផលប្រយោជន៍របស់ជាតិនេះផលប្រយោជន៍របស់ប្រទេសជាតិគេមិនដែលបង្កើតច្បាប់ដើម្បីញុះញង់បំផ្លាញអំណាចហើយធ្វើរៀបរងទុកខ្លួនសារនោះទេដូច្នេះវាផ្ទុយពីកិច្ចព្រមព្រៀងស៊ីសញ្ញាទីក្រុងប៉ារីសមកពេលបីតារាកៅសមួយដែលគោលបំណងរបស់គេគឺចង់ឲ្យមានការផ្សះផ្សាជាតិនិងមានសន្តិភាពមានសេរីភាពទៅតាមអឺរ៉ុបកម្ពុជាចង់ក្រោយនេះច្បាប់ស្តីពីគណ
ซึ่งการเพื่อนโยบายระบบสนับดังนวมนะครับสิ่งที่กระโดดชี้การเรียนนะครับสิ่งที่กูเชียร์ในเมียนตะเชียร์ประจุนควบคุมโรจีนใบเลียนเนี่ยให้ในเมียนขมายนะครับประเทศเชียร์ชั้นตัดเตี้ยแต่ควบคุมโรโดยที่เนี่ยการบัตรรมเรียนนะครับสิ่งที่กูเชียร์คือจีการบ่มเปลี่ยนต่อสิ่งที่ประจุนควบคุมเรื่องชนิดดังนวมเรื่องเมียนเชียร์ขมายตายแต่เกิดอย่างฉบับแต่การเรียนจำสังคม ยังรงครูอาจจะติดทอดมาหนิเราง่ายอนาคตเนี่ยดังนั้นเอาเป็นคือยังรงครูเรียนตักฆ่าสการีจอมฉบับใบนี้แต่นอนมาทำไมใบบางเลยโดยคณะได้ลูกทรีมุสุฮูบานปฏิสัยสาดิการตุลาการกัมพูชาหอยบานอัมพีวิวไอรีรัฐบาลนั่งสมัติเกตกัมพูชีตรึกดอลเลย์ลูกกัมสุขาสการมาจุนสมนุปนั่งได้ทรีนั่งจงกรอยนี้เนี่ยสากลเมียนปีรูปได้ตื้อไปตรือบานจับขอดคลุน ดังเนียมเยี่ยมเชียร์ในตำนานเรียแต่บางจะจูสำนักเช่าในเฟซบุ๊กทำกิจยุทธ์ที่ประชีพรถไม้เชียงใบเลียนเนี่ยแต่บางพัชเช่าต่อชนะปะสังสุขเชียร์ด้วยเชียร์ตำนานในชนะเชียร์ชนะตำนานเรียพร้อมเทียงในคมเจ้าสุขัดกรมประชากรมเรียกเทียนนี้เชียงปรามปอนเนี่ยยืนมอจูร่วมเชียงบุยหนึ่งจารณานเนี่ยประชีพกับไตในที่ตรงปารีสก็โซ เชียร์ในประเทศเนี่ยได้จารณานี่มันแม่เชียร์จารณาบัตรเชียร์ในสมบัติเชียร์ไอ้ไฮไอ้มันแม่เชียร์ปักหัวปัวเต๋อนี่คือเชียร์เส้นเชียร์ปลวกมังการเตี้ยเตี้ยเอาเงียนละที่เป็นเชียร์ดับไตเป็นตะกอนและที่ไงดับประมวยไทยเป็นชิคาจะลองมาหนี้แต่ประเชียร์ดับไตโยมจวนชิลีนึงเดินเอาเงิน ปักใจยืนเก้าโต๊ะตุลาการเลือกจีนกัมพูชีไปร่วมเหมือนแม่เชียร์ตุลาการได้ผู้เชียร์ประวัติยืนอาจมีระดับตุลาการเยอะตุลาการในปักตุ้ยตุลาการดำไปเรียบช่ำเอาลงคุณแสนนั่งกระดาษปักเชียร์เชิญกัมพูชีบนโต๊ะอมนายบักลุนยืดเตียงที่อันยิงการต้องเล่งลงจีนกัมสกฮะเชียร์บนตัวหนึ่งร้อยตัดแหลกหันเราจะยิงการต้องเล่งและต้มนโยบาย สกรรมจนได้ที่จะไหลนั่งเนี่ยซาร์ควาดมีนไอเกลียดได้คือสายจับจองไม่ไหวนี่ดอยไลเกะตินตนังการจับประกันมาเลยกันอ่ะปะสังครูเชียร์ถ้าบานตักนวมการคุยปะในวัดปัวดำไปดูรุมรุมรัฐบาลนุลูกยายปุญญรัตบานเลือกหลังแท้ คนลือเชียดในยมนุ่มเนี่ยการเชียดเป็นรูปแบบบานโจลุกมันเป็นดงตบสนองตึกเชียดระบบเชียดประหลัดทำไมตามระยะการปรับสายและซ้ำเตะวิธีอาหารซาระบบคณะปัสสุขเชียดมีตัวยืนตายใจเลิกจากไม่ใจมวยมุ่งคุ้มคุ้นสร้างสรรค์ยุบไม่น่าเชื่อสุดแล้วไอการต่อสู้ระบบยืนต่อสู้ตามแบบแผนเชียดทำไมยืนตายใจเลิกจากการประกวดประเชิงเชียดใส่สไรตามระยะการปัจจุบันคือจากการประกวดเก่งดังทุกสนามตามกำหนดนโยบาย มันเป็นการประกวดประเชิงต่อชนะเอาไว้ต่อยหันซานนั่นเองออกคนละบางคนไปเชียร์ประมาณแต่บางมาช่วยชงเฮลตินี่เบอร์เยอะรุ่นเล็กเบาอ่ะลูกสาวรีแบบให้ไปตลาดกลางสมุยมารวมสามัคคีเตรียมเกียร์เตรียมคลองกระเตะเตรียมกลายกระเตะสปีดสัญญาติกรรมปารีเตรียมเกียร์ที่สัมปทานเตรียมเกียร์ที่สุริยเกียร์ประชีพคนไทยสุริยภูมิ เดนิเยติกาสักตาเชียร์มันไม่สักตาเชียร์ไปต้องการฉบับต้องการฉบับยุ่งยุ่งเอาเอาลิบโก้รู้มันจับไม่สักตาเชียร์มันไม่มีในความสังเกตเพียงแต่เพียงแต่ปากเพื่อตะครุ่นเลย
ប្រជាធិបតេយ្យកម្ពុជាដើរថយក្រោយហើយកម្ពុជាបានកំទេចទំនាក់ទំនងរបស់ខ្លួនជាមួយសហរដ្ឋអាមេរិកនិងសហគមន៍អន្តរជាតិនេះបើតាមការលើកឡើងរបស់លោកស្រីហ៊ីតធើនាវើតអ្នកនាំពាក្យក្រសួងការបរទេសអាមេរិកការលើកឡើងរបស់លោកស្រីធ្វើឡើងកាលពីថ្ងៃទី17វិច្ឆិកាបន្ទាប់ពីតុលាការកម្ពុជាបានរំលាយគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងធំមួយនៅកម្ពុជា ពីទីក្រុងលូវ៉ាររដ្ឋមាសាជូសេតនៅថ្ងៃទី18វិច្ឆិកាលោកសំរងស៊ីដែលប្រកាសចូលរួមនយោបាយជាមួយគណៈបកសង្គ្រោះជាតិវិញមុនការរំលាយនោះបានអំពាវនាវទៅសមាជិកក្រុមប្រឹក្សាឃុំសង្កាត់គណៈបកសង្គ្រោះជាតិកិច្ចខ្លួនបណ្ដោះអាសន្នដើម្បីកិច្ចចិញ្ចិនពីការចោះចូលជាមួយគណៈបកប្រជាជនកម្ពុជាយើងស្ដាប់អេងគីមហុង កាន់ពីវនិរបស់លោកសំរងស៊ីឲ្យសមាជិកក្រុមប្រឹក្សាឃុំសង្កាត់គណៈបកសង្គ្រោះជាតិគិតខ្លួនមួយរយៈដើម្បីកិច្ចចេញពីការចោះចោលជាមួយគណៈបកកណ្ដាលអំណាចធ្វើឡើងក្រោមរូបមន្តកបៃកុំចោះចោលកុំចោះញោមកុំលក់ខ្លួនលោកសំរងស៊ីថែមទាំងផ្ដល់ដំណោះស្រាយដល់សមាជិកក្រុមប្រឹក្សាឃុំសង្កាត់គណៈបកសង្គ្រោះជាតិគិតខ្លួនទៅស្នាក់នៅផ្ទះបងប្អូនឬទៅទីកន្លែងណាដែលឆ្ងាយដើម្បីកិច្ចចេញពីក្រុមប្រឹ
ជាតិក្នុងនោះលោកសំរងស៊ីអះអាងជាថ្មីនៅចំពោះមុខអ្នកគាំទ្រនៅទីក្រុងឡូវែររដ្ឋម៉ាសាឈូសេតាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់គណៈបកសង្គ្រោះជាតិជាង 5 ខែគូកក៏សង្កត់ថាទួមានការពីវនីរបស់លោកសំរងស៊ីធ្វើឡើងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងក្រោយការរំលឹកគណៈបកសង្គ្រោះជាតិដល់ទុកពេល 2 សប្តាហ៍ទៀតដល់ក្រុមប្រឹក្សាឃុំសង្កាត់គណៈបកប្រឆាំងដែលចង់ចោះចោលជាមួយនឹងគណៈបកប្រជាជន គូកក៏សង្កត់ថាទោះមានការពីវនីរបស់លោកសំរងស៊ីធ្វើឡើងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងក្រោយការរំលឹកគណៈបកសង្គ្រោះជាតិនៅតែកើតមានរៀងរាល់ថ្ងៃសូមបញ្ជាក់ជូនថាការអំពាវនីវរបស់លោកសំរងស៊ីធ្វើឡើងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងក្រោយការរំលឹកគណៈបកសង្គ្រោះជាតិនៅតែបន្តសកម្មភាពនយោបាយទៀតនោះពួកគេនឹងប្រឈមនឹងបទល្មើសថ្មីមួយទៀតនេះបើតាមលោកជិនម៉ាលីអ្នកនាំ
បានចេញសេចក្តីជំរំនឹងដល់គណៈបកក្រៅរដ្ឋសភាចំនួន6ឲ្យផ្ដល់ព័ត៌មានចាំបាច់មួយចំនួនដល់ខ្លួនដើម្បីចាត់ចែងអនុវត្តបែងចែកអាសនៈគណៈបកសង្គ្រោះជាតិត្រូវបានរំលាយចោលចំណាត់ការរបស់គូជបនេះធ្វើឡើងរំលងតាមមួយថ្ងៃប៉ុណ្ណោះក្រោយពីតុលាការកំពូលកម្ពុជាបានសម្រេចរំលាយចោលគណៈបកប្រឆាំងកាលពីថ្ងៃប្រហ័សសប្តាហ៍មុនវ៉ាន់សុគន្ធារីការ គណៈបកយោបាយទាំង6ដែលមានសិទ្ធិទទួលបានកៅអីសភារបស់គណៈបកសង្គ្រោះជាតិនោះរួមមានគណៈបកហ៊ុនសែនគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគណៈបកខ្មែរអភិវឌ្ឍសេដ្ឋកិច្ចគណៈបកខ្មែរជក្រគណៈបកសង្គ្រោះកម្ពុជានិងគណៈបកសាធារណរដ្ឋប្រជាធិបតេយ្យគណៈបកនយោបាយទាំង6នេះសុទ្ធតែបានចូលរួមការប្រគល់ប្រជែងកម្ពុជាជ្រើសរើសតំណាងរាស្ត្រនៅក្នុងឆ្នាំ2013តែមិនបានជាប់សំបីតែមួយកៅអីនោះឡើយ ក្នុងចំណោមគណៈបកទាំង6នេះគណៈបកយ៉ាងហោចណាស់ចំនួន3សិតតែធ្លាប់បានប្រកាសទទួលយកអាសនៈរបស់គណៈបកសង្គ្រោះជាតិតាំងតែពីមុនគណៈបកប្រឆាំងដល់ធំជាងគេនៅកម្ពុជាមួយនេះត្រូវបានតុលាការកំពូលសម្រេចរំលាយចោលគណៈបកទាំង3នេះរួមមានគណៈបករាជានិយមហ៊ុនសែនរបស់សម្តេចក្រមព្រះនរោត្តមរណឫទ្ធិគណៈបកសេដ្ឋកិច្ចកម្ពុជានិងគណៈបកខ្មែរអភិវឌ្ឍសេដ្ឋកិច្ច ទោះបីជាយ៉ាងណាក៏ដោយក៏មានគណៈបកនយោបាយយ៉ាងហោចណាស់ចំនួន2ដែរគឺគណៈបកផ្នែកជុំក្រនិងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដែលធ្លាប់ប្រកាសមិនទទួលយកអាសនៈរបស់គណៈបកសង្គ្រោះជាតិសម្រាប់គណៈបកផ្នែកជុំក្រលោកក្រវ៉ាញ់ដារ៉ុនដែលជាប្រធានបកធ្លាប់អះអាងថាការទទួលយកអាសនៈបកប្រឆាំងជារឿងគ្មានន័យនិងអជិរធម៌សម្រាប់បកប្រឆាំងចំណែកគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យវិញលោកខឹមវាសនាដែលជាប
ปรับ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 ปร
ដោយឡែកគណៈបកសាធារណរដ្ឋប្រជាធិបតេយ្យវិញហាក់មិនទាន់ច្បាស់លាស់នៅឡើយចំពោះការទទួលយករឬក៏មិនទទួលយកអាសនៈគណៈបកប្រឆាំងលោកចាន់ជេតប្រទេសទីទីគណៈបកនេះបានបញ្ជាក់ប្រាប់វិទ្យុរ៉ាងអន្តរជាតិអេរ៉ាវីនៅថ្ងៃទី2ខែគណៈបកត្រូវការប្រជុំពិភាក្សាជាមួយគណៈកម្មាធិការនយោបាយសិនមុននឹងសម្រេចបែបណានោះបើតាមលោកចាន់ជេតការសម្រេចយ៉ាងណារបស់គណៈបកនិងប្រកាសឲ្យដឹងនៅអំឡុងសប្តាហ៍ក្រោយនេះ សុមេជាថាការបែងចែកអាសនៈគណៈបកសង្គ្រោះជាតិដែលទើបត្រូវបានរំលាយចោលនេះគឺអនុវត្តទៅតាមច្បាប់ស្តីពីការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រដែលត្រូវបានរដ្ឋសភាខ្មែរមានតែតំណាងនេះគណៈបកប្រជាជនកម្ពុជាធ្វើវិសោធនកម្មមុនការរំលាយគណៈបកសង្គ្រោះជាតិបន្តិចបើតាមច្បាប់ថ្មីនេះគឺគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតត្រូវធ្វើការបែងចែកអាសនៈដែលនៅទំនេរក្នុងរយៈពេលយ៉ាងយូរ7ថ្ងៃទៅឲ្យគណៈបកនានាដែលចូលរួមក្
ពីបាទរឹកណបនយោបាយដែលត្រូវរំលាយចោលឬគណបនយោបាយដែលមានអាសនៈក្នុងអរិយធិបតេយ្យដែលដឹកនាំដោយរាជរដ្ឋាភិបាល មួយថ្ងៃក្រោយសាលាដំបងរាជធានីភ្នំពេញសម្រាប់ចាប់ប្រកាន់អតីតនាយកព័ត៌មានវិទ្យុអាស៊ីសេរីអ្នកសារព័ត៌មានកម្ពុជាមកពីក្រុមស្ថាប័នបាននាំគ្នាសរសេរលិខិតចំហមួយទៅកាន់សាលាដំបងរាជធានីពិចារណាទម្លាក់បទចាប់ប្រកាន់អតីតអ្នកកសែតទាំងពីររូបអ្នកកសែតទាំងពីររូបដែលត្រូវបានតុលាការចាប់ប្រកាន់ពីបទប្រកួតអរ៉ាត់បរទេសនៅព័ត៌មានជាអាតដែលបង្កឲ្យមានការអន្តរាយដល់ការការពារហើយត្រូវបានបញ្ជូនទៅឃុំខ្លួននៅប៉
ដែលបានចេញថ្ងៃព្រួយបារម្ភអំពីការចាប់ប្រកាន់លើអតីតនាយកព័ត៌មានវិទ្យុអាស៊ីសេរីទាំងពីរគឺលោកអ៊ុនឈិននិងលោកយៀងសុធិរិនហើយយៀងសុជាមេតាតេតងទៅនឹងការផ្ដាល់ព័ត៌មានដែលនាំឲ្យអន្តរាយដល់ការការពារជាតិសម្រាប់ក្រុមអ្នកសារព័ត៌មានការចាប់ប្រកាន់នេះមានលក្ខណៈធ្ងន់ធ្ងរហើយវាកំពុងតែបង្កភាពភ័យខ្លាចដល់អ្នកសារព័ត៌មានដែលកំពុងបំពេញវិជ្ជាជីវៈក៏ដូចជាធ្វើឲ្យសេរីភាពសារព័ត៌មានកម្ពុជ
ដែលបានចែងថាប្រជាប្រដ្ឋខ្មែរមានសេរីភាពខាងបោះពំផ្សាយសេរីភាពខាងការប្រជុំ ស្រីភិមិសាព័ត៌មានក៏មានចែងនៅក្នុងច្បាប់ស្តីពីរបបសារព័ត៌មានឆ្នាំ 1995ដែរទន្ទឹមគ្នានេះក្រុមអ្នកសារព័ត៌មានដដាលយកឃើញទៀតថាអ្នកសារព័ត៌មានខ្មែរបានអនុវត្តមាត្រា 5នៃច្បាប់សារព័ត៌មានមាត្រា 5នៃច្បាប់សារព័ត៌មានដែលចែងថាសារព័ត៌មានមានសិទ្ធិទទួលបានព័ត៌មានដែលស្ថិតក្រោមការគ្រប់គ្រងរបស់រដ្ឋាភិបាលលើកលែងតែព័ត៌មានណាដែលបណ្តាលឲ្យមានអន្តរាយដល់សន្តិសុខជាតិនិងដល់ទំនាក់ទំនងជាមួយប្រទេសដទ
ไอ้ยาแก๊สลานบงริทนีพรุ่งปิงสำหรับจ่าประกันอัตยตะบกเลิกวัตถุอาซีเจไรคือหลบอุ่นชั้นหนึ่งหลบยิงสุดเทียนหายยิงสุดเชียงมิตาจีเพลกาปีบอดจอดหลุดเหม่งเจ้งปอดดมิ้นต์อัยบริเตตามวิจารณ์นี้อัตยตะเนี่ยกระแสแตงปีรุ่งไอ้หนึ่งเตอร์ประชมการจอดปนธนีเกียปีปรามปีชนะมรหดดอเตอร์ดับปรามชนะไอโนซูมจุ่มฤกษ์ยุนธาหลบอุ่นชั้นหนึ่งหลบยิงสุดเทียนหายยิงสุดเชียงมิตาเตอร์บานอัยทบคันยินเจคลัดคลุ้นกาปีเดียไรทั้งไงติดด
ពីរូបបានចាត់ទុកការចាប់ប្រកាន់មកលើកូនក្តីខ្លួនពីបទលួចបញ្ចេញព័ត៌មានឲ្យទៅបរទេសថាមានភាពអយុត្តិធម៌អយុត្តិធម៌ប្រុសឯកតាមចម្លើយសារភាពរបស់កូនក្តីរបស់លោកគឺមិនមានធៀបសមណាមួយស៊ីសង្វាក់គ្នានឹងបទចាប់ប្រកាន់នេះឡើយតាមគម្រោងលោកមេធាវីនិងពិភាក្សាជាមួយកូនក្តីដើម្បីដាក់ពាក្យសុំនៅក្រៅឃុំបណ្ដោះអាសន្នក្នុងរយៈពេល២-៣ថ្ងៃខាងមុខទៀត លោកមេធាវីបញ្ជាក់ថាលោកនៅតែមានសង្ឃឹមនៅឡើយចំពោះរឿងក្តីនេះយើងសូមងាកមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងប្រមុខការទូតអឺរ៉ុបនិងជួបរុស្សីអង្សានស៊ូជីនៅថ្ងៃច័ន្ទទី20វិច្ឆិកានេះដើម្បីពិភាក្សាពីវិបត្តិជនភៀសខ្លួនរ៉ូហីងយ៉ាប្រមុខការទូតសហភាពអឺរ៉ុបចង់ផ្ដោះប្ដូរទស្សនៈយល់ឃើញចំពោះការដោះស្រាយវិបត្តិនេះជាមួយលោកស៊ីស៊ូជីសូមស្ដាប់ព្រមសឿនសុលីណា
មុននឹងជួបលោកស្រីអ៊ុងសាន់ស៊ូជីនៅទីក្រុងរ៉ង់គូនប្រទេសភូមានៅថ្ងៃច័ន្ទនេះលោកស្រីប្រមុខការទូតអឺរ៉ុបហ្វេដេរីកាម៉ុកហេរ៉ានីនិងរដ្ឋមន្ត្រីការបរទេសម៉ុកពីប្រទេសផ្សេងទៀតមានរដ្ឋមន្ត្រីការបរទេសជប៉ុនបងក្លាដេសស៊ុយអែតនិងអាល្លឺម៉ង់សុទ្ធតែបានទៅទស្សនកិច្ចនៅជំរំភៀសខ្លួនជនជាតិរ៉ូហីងយ៉ាក្នុងទឹកដីបងក្លាដេសរួចហើយរដ្ឋមន្ត្រីការបរទេសទាំងនេះក៏បានស្ដាប់ស
ទស្សនៈយល់ឃើញតកតងនឹងការដោះស្រាយវិបត្តិជនភៀសខ្លួនរ៉ូហីងយ៉ាយោងតាមលោកស្រីហ្វេដេរីកាជាប្រមុខការទូតអឺរ៉ុបការជួបជាមួយលោកស្រីស៊ូជីមិនមែនជាការដាក់សម្ពាធអ្វីទេតែជាការស្វែងរកបែបផែនក្នុងការពិភាក្សាច្រើនជាង លោកស្រីស៊ូជីតែងតែរងការរិះគន់ថាបិទភ្នែកមិនអើពើចំពោះជនជាតិរ៉ូហីងយ៉ាដែលតែងរងការធ្វើបាបពីអ្នកកាន់ពុទ្ធសាសនាជ្រុលនិយមក្នុងស្រុកក៏ដូចជាពីសំណាក់កងទ័ពសប្តាហ៍នេះជនភៀសខ្លួនរ៉ូហីងយ៉ានៅជំរំភៀសខ្លួនបង់ក្លាដេសបានកើនដល់60ម៉ឺននាក់ពួកគេបានភៀសខ្លួនពីហឹង្សាយោធានៅរដ្ឋរ៉ាក់ខិនភៀសខាងលិចតាំងពីខែសីហាមកក្រោយក្រុមអូទាមរ៉ូហីងយ៉ាវិប្រហារទៅលើប៉ូលីសកាលពីខែសីហាកងទ
ដែលនាំក្រុមគ្រួសារគិតទៅនៅបងក្លាដេសកងទ័ពភូមិមានការចាប់ទាំងទាត់ចោលនៅការចាប់ប្រកាន់របស់អង្គការសហប្រជាជាតិនិងក្រុមសិទ្ធិមនុស្សផ្សេងៗដែលបានវិដំឡៃថាប្រតិបត្តិការយោធាភូមិជាការបោះសម្អាតពូជសាសប្រមុខទ័ពភូមិមិនអងឡាំងទើបតែដាក់លក្ខខណ្ឌថាជនភៀសខ្លួនរូហីងយ៉ាអាចត្រឡប់ចូលស្រុកភូមិវិញបានលុះត្រាតែជនជាតិភូមិម្ចាស់ស្រុកយល់ព្រមទទួលពួកគេ ការពិភាក្សាវិបត្តិរូហិងយ៉ារវាងរដ្ឋាភិបាលភូមិមានបងក្លាដេសវិញក៏ជួបបញ្ហាស្មុគស្មាញដែរដោយសារតែភាគីចរចាមិនត្រូវរើគ្នាលើអត្តសញ្ញាណនិងកូតាជនភៀសខ្លួនរូហិងយ៉ាដែលត្រូវត្រឡប់ទៅភូមិវិញ សម្ដេចព្រះហ្វ្រង់ស័របប្រមុខសង្ឃការទូតបានរៀបចំពិធីសុធរនៅថ្ងៃទី15ខែវិច្ឆិកាដែលជាទិវាពិភពលោកនៃជនក្រីក្រស្ថិតក្នុងឱកាសនេះសម្ដេចព្រះបានអញ្ជើញជនអនាថាចំនួន4000នាក់ឲ្យចូលរួមនៅទីលានខាងមុខព្រះវិហារសង្ឃព្រះដើម្បីធ្វើពិធីសុធរនិងបរិភោគចំណីអាហារក្រុមស្ម័គ្រចិត្តក៏មានរៀបចំមណ្ឌលសុខភាពមួយនៅក្បែរទីនោះដើម្បីព្យាបាលនិងពិនិត្យសុខភាពដល់ជនអនាថាដែលសុទ្ធតែជាអ្នកដឹកនាំតាមផ
ដែលបានបញ្ជាក់ថាព្រះវិហារកាតូលិកគឺប្រៀបបានដូចជាមន្ទីរពេទ្យស្រុកស្រែដែលជាទីកន្លែងព្យាបាលផ្លូវចិត្តនិងផ្លូវកាយឲ្យបានរឹងមាំឲ្យដល់ជនដែលគ្មានទីពឹងពំនាក់ ในไทยนี้ที่เรียนสร้างเพียในบริวาติกองคือจีนมัตรุปในการช่วยยกอาสานี้ตามระยะการเรียบจำอ่อยมีนมันโดนปีนักสกปรกเพียบนักเพียบาจุงงื้อเอาดอลจุนอนาธาประมาณเฉียบบุญปอนเนี่ยกรมครูเป็ดในเนี่ยจุงเลี้ยงสกปรกเพียบชีจราบานบอกโจรวมขนมไทยนี้ในคังมกตีเรียนสร้างเพียในบริวาติกองมีนโดยจีนจุงเลี้ยงในจูเชียมปีนักรบเมโรคเนี่ยจุงเลี้ยงรบเบโดมครูเป็ดจุงงื้อสาสบายครูเป็ดรบสตรีหนึ่งครูเป็ดจุงเลี้ยงจุงงื้อฉลองชีดาม ครูเป็ดจุงมือซาสบายมาเนี่ยบานบัญเจ้าท่าลูกมันได้ทะเลาะบานจูบนังการในเรือเรือสบายนังเมโรกันตัวรมวัชรานโดยไงนี่ตีกรมจุนนาธาได้มอบปีนิดสัตย์เตมีนปัญหาสบายโดยซาเตปุเกปุมีนาตะเพียรุ่นเนยจิมวยนังอนามัยตรมเตยสำหรับปราบของสวะบานอันเชยบอกมือโดยตัวนังมันโดนสกปรกมันดอซ้อนได้บานเรียบจำเนยขังมกแปรวิเฮสังเชียดาวตึกมกเหนียวเยิ้มนังบานคลายอมนอกุลดอกกรมครูเป็ดนังเนี่ยสมัจจิตเตงอ ขนมสันตรากระทาระบอสสมัยปราบกลายพิธีสดทอได้เติร์กบานซับซายในตามพิธีการตุลีจิจารันทุกอย่างพิภพโลกสมัยปราบบานอุตตุตีเวพิภพโลกในจนไกลกรอนี้เอาดอมนุสิจิตแตงอ้อเอาคัดคอมตั้งจิตเอาเมียนเมตาทอหอยได้ช่วยยกอาซามนุพองเคลียได้เติร์กการจุนนุยตีปึงซาระบอสสมัยปราบกบานพระดาวในเติร์กดอกการอัมพิวเนียเอาอัญญาทอแตงอ้อบาดจิตเอาตุลีช่วยยกอาซาสังครูจุนเพคลวนได้รถเกิดพิสังเครียมนังเพียบไกลกรอสมัยปราบเมียนประสาทาตู้แนนุกันศาสนา ไว้ก็ได้แต่ในปีกลางนี้คือมนุษย์คือชีวิตคือสิ่งใดตกเวทนาได้ขณีบานฉลองกับโดยใช้ขนมเนียมจีมนุษย์โดยขณียังมันเติร์ดเฟื่อระบองซองจึงแจงบำเพ็ญเจ้าในสิ่งใดมีตาทอดำเนียนในขนมเจ็ดระบองมนุษย์ยังปีกำนัดหนุ่มตี Bicubarang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bandembong
លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ ក្រៅមកជានទីទេសាសាព័ត៌មានដែលជាការរៀបចំជូនដោយសួងសុភារីនិងចុងមកចាំនៃកម្មវិធីព័ត៌មានលោកអ្នកនៅបានស្ដាប់នទីបទចុះការរបស់អេងគីមហុងព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃប្រមុខរដ្ឋាភិបាលកម្ពុជាកាលពីថ្ងៃទី 31 បានប្រកាសស្វាគមន៍ឲ្យអាមេរិកផ្ដល់ជំនួយទាំងអស់មកកម្ពុជាដោយអះអាងថាពេលនោះគឺជាការសម្លាប់ក្រុមមនុស្សដែលបំរើនយោបាយរបស់អាមេរិកការផ្លាយបែបចំអររបស់លោកហ៊ុនសែននៅពេលនេះគឺជាការឆ្លើយតបនឹងការដាក់ទណ្ឌកម្មជំហានទី 1របស់សហរដ្ឋអាមេរិកដែលបានប្រកាសផ្ដល់ជំនួយមកកាន់គោលជបកម្ពុជាក្រោយមានការរំលាយគណៈបកសង្គ្រោះជាតិ ស្វាគមន៍អាមេរិកកាត់ជំនួយទៅដល់គណៈកម្មការជាតិរៀបចំការបោះឆ្នោតស្វាគមន៍តើប្រហ្មបានសេចក្តីថាអ្នកឯងនិយាយពីលទ្ធិប្រជាធិបតេយ្យហើយអ្នកឯងកាត់ជំនួយពីគណៈកម្មការបោះឆ្នោតយ៉ាងណែឯងបានទន្ទឹមនឹងផ្ដួលខ្ញុំមិនដួលហើយអ្នកឯងបានរួមចំណែកសម្លាប់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាតា នេះជាការថ្លែងរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែននៅចំពោះមុខគណៈកម្មការរាប់ពាន់នាក់ដែលបានជួបជុំគ្នានៅឯកោះពេជ្រនាថ្ងៃទី 19 ខែវិច្ឆិកាម្សិលមិញនេះជាមួយគ្នានោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានចំអកទៅកាន់សហរដ្ឋអាមេរិកឲ្យកាត់ជំនួយទាំងអស់ពីកម្ពុជាថែមទៀតហើយយល់ល្អអំពីវិធានការអាមេរិកកាត់ជំនួយទាំងអស់សម្រាប់ព្រោះកាត់ទៅវាងាប់អាហិនវាអូនៅក្នុងស្រុកទាំងអស់ទៅសម្លាប់កូនរបស់ឯងសម្រាប់ទៅសៃឡើងកាត់សៃឡើងកាត់កាត់ យ៉ាងណាក៏ដោយមកដល់ពេលនេះនៅមិនទាន់មានការឆ្លើយតបយ៉ាងណាពីសហរដ្ឋអាមេរិកនៅឡើយទេលោកសំគុណធីមីនាយកអង្គការឃ្លាំមើលការបោះឆ្នោតហៅកាត់ថាណិច្វិចគាត់ប្រកាសជំរុញអាមេរិកកាត់ជំនួយនឹងវាប៉ះពាល់ធ្ងន់ណាទាំងជំនួយមនុស្សធម៌ជំនួយដោះមានជំនួយក៏ជួយបរក្តីព្រោះអីយើងមើលថាវិការអាមេរិកដែលជួយតាម សូមបញ្ជាក់ថាការបញ្ចេញប្រតិកម្មខ្លាំងៗរបស់លោកហ៊ុនសែននៅពេលនេះគឺធ្វើឡើងបន្ទាប់ពីសហរដ្ឋអាមេរិកបានប្រកាសដាក់ទណ្ឌកម្មជាជំហានទី 1គឺផ្ដាច់ជំនួយមកកាន់គោលជបរបស់ប្រទេសកម្ពុជាក្រោយពីកម្ពុជាបានរំលាយគណៈបក្សសង្គ្រោះជាតិជាគណៈបក្សប្រឆាំងដ៏ធំជាងគេនោះ ក៏ប៉ុន្តែលោកហ៊ុនសែនអះអាងថាការកាត់ជំនួយរបស់អាមេរិកមិនបានសម្លាប់រដ្ឋាភិបាលរបស់លោកនោះទេប៉ុន្តែគឺជាការសម្លាប់ក្រុមមនុស្សដែលបម្រើនយោបាយឲ្យសហរដ្ឋអាមេរិកទៅវិញទេប៉ុន្តែអ្នកងាប់មុនគេអ្ហាអ្នកងាប់មុនគេគឺអង្គការក្រៅរដ្ឋាភិបាលដែលបំផ្លាញយើងរាល់ថ្ងៃងាប់មុនគេទៅលោកសំគុណធីមីនាយកអង្គការឃ្លាំមើលការបោះឆ្នោតទទួលស្គាល់ថាបើមានការកាត់ផ្ដាច់ជំនួយទាំងអស់មែននោះវាប៉ះពាល់ទៅដ
ແລະສະຫຼອງຊ່ວຍອັນຊິໂອຂອງສົບນັ້ນແກ່ເຈິງມັນກໍາລົງການວິທີທັບໄຊການຍະບໍ່ຊ្នោຊາຍະອະພິບາກກິດລໍອີ່ຈັ່ງນະບາດແກ່ເຈິງເລື່ອງນັ້ນໃຫ້ຄ້າຍຈັ່ງເຊິ່ງມີຈຸນຍຸດສໍຟ້າມັນການບໍ່ມີຂໍອີ່ຈັ່ງນີ້ຈຸນຍຸດສໍໄດ້ຢ່າງນັ້ນກໍໂດຍລູກຄົນຊາຍປະມຽນຖ້າລັດຖະພິບານຫນຶ່ງຖືສາວະນະກຳຫຼືອົງການໄດ້ຕຕູບານຈຸນຍຸດຜູ້ບໍລິດທັດຕາພວກເກ
ายอาบานเพียบเอาวิจมาเชื่อเธอเหมือนลอยได้มั้ยเสื่องได้มั้ยมันนึกลอบซีกวนเชียงไว้ไว้อาโพสก็มองกับเรียมดักกัดหรือกัดนู้ไว้หาได้คงมองได้ง่ายๆนั่นมันหายเอาอนกระบาลทั่วบัดไอ้กระเรียกเธอปฏิเชียดกรันแต่จอมบ้านจังด้วยแต่งตัวยังที่สำหรับโลกมนุษย์เรามึงให้จินแนววิพีนโยบายมันคาสาหัสเชียมันสำรวมเจ้าไทยมันน่ะนะตาข้อสยาวตัวบอกประเทศกัมพูชายังเกิดอะไรสมัยแบบนี้นะ
thì mua dương trả tranh chi ở đây kịch pro viên ở đây trong Paris nên ở quay để dương mua bọc nghe được không ở phòng lên tài dương và càng vô và phun vô phải trả được cái áp chế trách nên là trên trái dương trả tranh chi ở đây phun vô phải để dương bán có cái trong việc một cái thành ảnh quả លោកបណ្ឌិតឡៅមង្ហៃវិភាកថាប្រសិនបើជាជំរុញឲ្យមានការកាត់ផ្តាច់ជំនួយទាំងអស់មែនលោកផលប៉ះពាល់នឹងធ្លាក់ទៅលើកម្មករាប់សែននាក់ដែលកំពុងតែធ្វើការងារតាមរោងចក្រនៅខណៈដែលផលិតផលរបស់ពួកគេត្រូវបាននាំចេញទៅកាន់ទីផ្សារអាមេរិកនិងទីផ្សារអឺរ៉ុបដោយរួចពន្ធសារអាមេរិកជាសារធំសម្រាប់ផលិតផលរោងចក្រទៅកម្ពុជាយើងគឺហៅថាប្រសិនជាជំរុញឲ្យវាផ្តាច់ទាំងអស់ ปัจจุบันก็การเงียบกับกรรมโตรับแทนเนี่ยว่าไอ้เรื่องการที่ดูเขาไปย้อนที่กรรมโตรับลูกคือเบอร์จะต้องใช้เชื่อรับเรียนเนี่ยว่าจะคือเป็นความปัจจุบันจะต้องเชื่อเรื่องนั้นหรือว่าเป็นเชื่อส่วนรับไฟคอนฟ้าเนี่ยปัจจัยลูกคนสร้างอ่างคากับบัตรตีฟ้าคือกรรมใจเชื่อนโยบายปนเนาะแต่มันไอ้อันวัดบานตีเนี่ยนะครับผมเรียม เกิดทางบัตรซาไอเจจ์นายบัตรโลมือนายบัตรก่อนนายไตรตัวตัวเขาไตรจบพวกมุกไอจะช่วยวิจัยไอจะช่วยระบอนายดาบบ้านจบตรงตราเต็งยุ้ยเฮ้ยนายบัตรบัตรเชื่อโยบายกบฏได้อาณาวัตอาณาวัตบ้านที่โซมเจียท่าต่างพิชนาบุญปอนกรรมบุญร้อยเก้าสิบสามปีมุกกัมพูชีบานตัวการอนุกรุปนนอมตุ่มเล็งกรุปเพชรเลือกลายแต่วุฒิตัวการตีซาอเมริกในระบบ กรอนเด็กชนะปีปอนด์ละประมุ่ยกัมพูชีบานนอมถึงเลนยุโรปปนลงนองตึกประตุมโฮมวยด้วยจัดสับประมุ่ยเลียนดอลลาร์อเมริกบานยี่จีรวมการนอมเชิงระบอบรับทับิบาลกัมพูชีมีนจิตจัดสับปีด้วยตัวการตีพซาระบอบอรบนังอเมริกได้เมนตุมโฮมตึกประสรบเชียงประมุ่ยปอนด์เลียนดอลลาร์ไฮเพจร้านในการนอมเชิงเทียนลูกคือเชียร์ปลัดพอสมเด็จมุ่งเปียได้บานปลอดการเงี้ยดอกกรรมกรขมายประมาณเชียงประมุ่ยสัญญาบาตามประมุ่งรอดทับิบาลกัมพูชีโลกคนแสน ตัวใบเจียมริกกัดได้จำนวนอย่างสร้องกอดด้อยก็ลุกมันบารมุดได้ขณะได้เจนเจงมุกช่วยมันต่อกัดจำนวนสิมะยอมเอาสิมะประกาศเรียมทารีย์ราคาบ้านดักลุยชูประตอบเตยเตยจอจ่ายจำนวนเจนเจนมันตั้มแต่ดักลุยสมัยจำนวนจำนวนอเมริกสมัยสิมะเฮ้เจนมันประกาศทานนั้นพัดดอลอาจจะเพียบสำหรับการดอกมีนนำหม่อมพลายกรอบหม่อมตอมตุ้งในกัมพูชีเมียนไอเอาลุยมาเว้นบอกคลาย คลายจนมองกุยจนลูกกายไอ้บอกลูกก็เหมือนแม่ดูดองเลยที่ก็ผลได้บุฟเฟ่ต์ไปตัวเจียงนาสำหรับโลกสองคนเทมีนายกองการคล่องเมืองกาบชนาทบารอมในการปฏิบัติการยุโรปไทยก็มันคว้าไปลุยถ้าว่าไม่ใช่การที่จะใส่ได้ช่วยเราหลายการบอชนาทได้ยังไงให้หนึ่งองการจะกลุ่มที่บริษัท คือการเงินเลยครับว่าชาวไต้หวันสมัยนี้เมียนมาฮัมมาช่วยชาวไทยโดยที่กันได้รู้สีกันได้ทำไมนี้รู้สีก็การทางช่วยแต่ใส่ขั้นการมาในองค์การจัดการบอสเราเนี่ยเคยเจอบ่ให้หนึ่งประจุเนี่ยสังเกตการน้องจงลุงบางทีบางทีน้องสนามที่ฟอนบางทีบ่ายทำมันไม่เจอหรือเปล่าโนเปโลคอนไซน์เมียนปฏิกรรมคลางคลางที่มวยอเมริกแบบนี้ โลกบรรดาลมหายเนี่ยวิพีนโยบายรวมเลือกล้างไว้อย่างปีพอวิบะในการตุเชียทลอบการเมียนคนลองหมดอะไรนี่คือดวงจีดูสิตามได้ก็ดูสิตามได้กลุ่มเรียนยืนดวงจีตั้งแต่จะโลกแต่ปุ๊บแต่ต้องคืออะไรคนไทยเนี่ยคือจะโลกจันจะโลกสีป่ะอะไรคือจะกันกับดวงเทียนแล้ว ไปปัจจัยเราจะรวยแต่ปัจจัยตาตาที่เรียกตาสำหรับพลังสุดพอตามที่เห็นว่าดูชีแต่เชื่อมทางมันจะเลิกเชื่อมมันจะเคลื่อนที่จากตรงสำหรับอะไรพลังสุดพอปัจจัยตอนต่อไปคือเนี่ยในเวลาใบชื่อตาไทยนั่นแหละจะเลิกพอกับกรรมมันจะเสียดสูชีแต่อาจจะมีกระสู โลกสวัสดิ์สามเนี่ยน้องเปียกขณะปะโปรเจชนกัมพูชีเมียนประสาทาจุ่มลุยระบาดสารระเบิดคือเมียนจุ่มลุนติดปนองไฮมันบานช่วยจะดอลประจิจนบุรุษฐานจานประมาณนุเตคือจานแต่บ่มร้าโกนโยบายระบาดสารระอเมริกคือโทรสมรักยิ่งโลกบานกระบ้านเฮ้ยคือโทรสารระเบิดยกช่วยจุ่มลุยเมาประจิจนกัมพูชี
មកចំនួននេះគឺក្នុងប្រមាណជិត70លានដុល្លារក្នុងមួយឆ្នាំទៅតាមអង្គការក្រៅរដ្ឋាភិបាលមួយចំនួនយ៉ាងទេការចំនួនអាមេរិកមកភាគច្រើនគឺមកយកជាគេហៅថាយន្តការការងាររបស់អង្គការមិនមែនរដ្ឋាភិបាលហើយធ្លាក់ទៅដល់ដៃប្រជាជនហើយផ្សារភ្ជាប់នឹងផលប្រយោជន៍ប្រជាជននៅមូលដ្ឋាននៅវាមានតិចតួចអញ្ចឹងការតិចតួចនេះរដ្ឋាភិបាលលោកអាចមានលទ្ធភាពដើម្បីនឹង រ៉ាប់រងបានសម្រាប់លោកឡាវមង្ហៃអ្នកវិភាគនយោបាយបរមថានៅពេលដែលប្រទេសកម្ពុជាងាកទៅរកប្រទេសចិននិងរុស្ស៊ីនោះកម្ពុជានឹងដើរជាន់ដានចាស់ដោយកាលពីចំណោមសម្ដេចអ៊ូតាមសម្ដេចអ្នកប្រាក់នៅរុស្ស៊ីនោះក៏ស្គាល់បានប្រកាសជាសម្ដេចសម្ដងជាមួយនឹងអាមេរិកដែរចក្រាទូតសុវត្ថិឆ្នាំ1960ហើយក៏យើងសម្ដេចជួបការលំបាកជាបដាបដារបស់ ក៏ពន្តែលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានឆ្លើយតបផ្ទុយពីនេះគោលនៅលើពិភពលោកមិនមែនមានពលត្រាច់មុខតែម្នាក់ដើម្បីត្រួតត្រាធ្វើជាគេហៅថាអាវុធហត្ថឬពិភពលោកបានទៀតគឺព្រោះវាមានពលច្រើនទៀត ដែលកំពុងតែប្រកួតប្រជែងគ្នាក្នុងលក្ខណៈជាអន្តរជាតិបានហើយយើងបានណាស់ថាទោះបីលោកអាមេរិកនេះក៏បានជំនួយដល់កោជបមិនចង់ឲ្យមានការបោះឆ្នោតប្រកបដោយវិជាតិបតីសេរីត្រឹមត្រូវនឹងយុត្តិធម៌ដោយកំហឹងកម្មជើងហើយយ៉ាងរបស់ខ្លួនយ៉ាងណាក៏ដោយក៏មានមិត្តភ័ក្តិមហាអំណាចដទៃទៀតគេនឹងបញ្ញាជួយហើយគេជួយអ្នកសង្កេតការមកជួយសង្កេតការជាអន្តរជាតិពីពួកការបោះឆ្នោតនឹងដែរ បន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFI នៅក្នុងគេហទំព័រ www.khmer.ofi.fo ឬជាភាសាបារាំង www.khmer.rfi.fr កម្មវិធីនេះសហការឧបត្ថម្ភដោយសាលារៀនអន្តរជាតិអាមេរិកា AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្មបាក់វិស្រាកាឆ្នាំសិក្សាថ្មី2017ជួលរៀនថ្ងៃទី17ខែតុលាឆ្នាំ2018 កែមប្រូប៊ីយោទិកជាផលិតផលធម្មជាតិមួយរយភាគរយមានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹងកែមប្រូប៊ីយោទិកជាផលិតផលពេទ្យអំនិងខនហ្វីរ៉ែលហើយចែកចាយដោយក្រុមហ៊ុន DKSA សាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ស៊ីមីនយូលីងកាហ្វេដាមេស៊
ដល់ដប់មួយ8ដល់6ពីរយមកភីគ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុLOLC ចំនួននិស្សិតបរទេសដាក់ពាក្យសុំចុះឈ្មោះចូលរៀននៅសាលារដ្ឋបានធ្លាក់ចុះសម្រាប់ឆ្នាំ2017នេះជាលទ្ធផលនៃការសិក្សាស្រាវជ្រាវរបស់វិទ្យាស្ថានសិក្សាអន្តរជាតិគេកំពុងបារម្ភខ្លាចការធ្លាក់ចុះនៃចំនួនសិស្សបរទេសនេះអាចធ្វើឲ្យស្ថានអប់រំអាមេរិកបាត់បង់ចំនួនថវិកាមួយផ្នែកតើមានមូលហេតុអ្វីខ្លះស្ថិតនៅពីក្រោយការធ្លាក់ចុះនេះសូមស្ដាប់បូលីនាវិននេះជាលើកទី1ក្នុងរយៈពេល12ឆ្នាំចុងក្រោយនេះ
ក្រុមឈ្មោះថា Open Doors របាយការណ៍នេះត្រូវបានផ្សព្វផ្សាយកាលពីថ្ងៃច័ន្ទទី13វិច្ឆិកាកន្លងទៅនេះហើយការសិក្សាស្រាវជ្រាវនេះត្រូវបានរៀបចំដោយវិទ្យាស្ថានសិក្សាអន្តរជាតិហៅកាត់ថា IIE ការសិក្សាស្រាវជ្រាវនេះបានដកទៅលើឆ្នាំសិក្សា2016-2017មានគ្រឹះស្ថានអប់រំសិក្សាអាមេរិកចំនួន 3,000 ស្ថាប័ន បានចូលរួមឆ្លើយតបនឹងកម្រងសំណួរនៅក្នុងការស្រាវជ្រាវនេះសម្រាប់ឆ្នាំសិក្សា2016-2017ការស្រាវជ្រាវនេះបានបង្ហាញឲ្យដឹងថាស្ថាប័នអប់រំអាមេរិកទាំងអស់បានទទួលសិស្សនិស្សិតបរទេសឲ្យមកចូលសិក្សាឆ្នាំដំបូងចំនួន 29% នៃ 10,000នាក់ចំនួននេះគឺធ្លាក់ចុះ3%ស្មើនឹងចំនួនសិស្សនិស្សិត 10,000នាក់ប្រភេទទៅនឹងការសិក្សាឆ្នាំកន្លងទៅ
ក្នុងចំណោមគ្រឹះស្ថានសិក្សាដែលបានចូលរួមឆ្លើយសំណួរស្ទង់មតិនេះ45%នៃស្ថាប័នទាំងនោះបានរាយការណ៍យ៉ាងថាតួលេខនៃការចុះឈ្មោះសិស្សបរទេសសម្រាប់ការសិក្សាឆ្នាំទី1បច្ចុប្បន្នធ្លាក់ចុះមែនហើយស្ថាប័នប្រភេទរយទៀតបានកត់សម្គាល់យ៉ាងថាសិស្សនិស្សិតមួយចំនួនដែលកំពុងទៅរៀននៅគ្រឹះស្ថានសិក្សារបស់ខ្លួនបានសម្រេចចិត្តជប់រៀនហើយចាក់ចេញពីតំបន់សហរដ្ឋអាមេរិក មានហេតុផលជាច្រើនជំវិញការធ្លាក់ចុះចំនួនសិស្សនិស្សិតបរទេសស្រដៀងនឹងសិក្សានៅសហរដ្ឋអាមេរិកបើតាមលោកភីលីបអតស្មូចនាយកវិជ្ជាមណ្ឌលសម្រាប់ការសិក្សាជាន់ខ្ពស់ប្រចាំ Boston College បានបញ្ជាក់ដូចនេះថានិធានការប្រឆាំងជនអន្តោប្រវេសន៍របស់លោកប្រធានបដីដូណាល់ត្រាំ់ចំណងជាធ្វើឲ្យសិស្សនិស្សិតបរទេសរួចរៀបពំហ៊ានដាក់ពាក្យសុំចុះឈ្មោះចូលរៀនទៅតាមស្ថាប័នសិក្សារបស់សហរដ្ឋអាមេរិកសូមបញ្ជាក់ឲ្យដឹង
ដែលបានធ្វើឲ្យសិស្សនិស្សិតនិងក្រុមគ្រួសាររបស់ពួកគេមានបញ្ហាលំបាកក្នុងការទទួលបានទឹកថាការចូលសារអាមេរិកម្យ៉ាងទៀតអំពើហង្សាឬអាវុធពូជសាសមួយចំនួននៅតាមអាសកលវិទ្យាល័យអាមេរិកក៏បានធ្វើឲ្យសិស្សនិស្សិតបរទេសខ្វះខាតមានជំនួយមកសិក្សានៅសហរដ្ឋអាមេរិកផងដែរក៏ប៉ុន្តែការចាក់ចូលនេះក៏មិនតែដោយសារនយោបាយអន្តរប្រទេសទៅជំរុញចម្រាស់របស់លោកប្រធានាធិបតីដូណាល់ត្រាំ់តែមួយមុខឡើយ តែប៉ុន្តែការចាក់ចូលនេះគឺបានបាត់ឡើមុនពេលដែលលោកដូណាល់ត្រាំ់ទៅបានចុះឆ្នោតខ្លាយទៅជាប្រធានាធិបតីប៉ាតុភុតនេះទំនងជាឯកបណ្ដាលមកពីកត្តាចំនួន3ទី1គឺដើម្បីសិក្សានៅតាមស្ថាប័នអប់រំអាមេរិកបានឡើងខ្ពស់ជាហេតុធ្វើឲ្យសិស្សបរទេសទាំងនោះគ្មានលទ្ធភាពអាចទៅត្រង់បានទី2គឺមានការប្រកួតប្រជែងគុណភាពអប់រំកាន់តែខ្លាំងឡើងនៅតាមប្រទេសដទៃទៀតទីរួមប្រទេសដែលផ្តល់ការអប់រំជាភាសាអង់គ្លេសហើយមានគុណភា
ប្រទេសអូស្ត្រាលីនិងកាណាដាជាដើមចំណែកកត្តាទី3គឺសាស្ត្រាចារ្យថាពិបាកអាមេរិកកាត់បន្ថយអាហារូបករណ៍ដល់សិស្សបរទេសលោកស្រីរាជិកាប្រាន់ដារីនាយកការផ្នែកសិក្សាស្រាវជ្រាវនៃជាឋានសិក្សាអន្តរជាតិបានធ្វើអត្ថាធិប្បាយថានេះមិនមែនជាការចាក់ចុងដល់គួរឲ្យព្រួយបារម្ភអ្វីឡើយហើយនេះក៏មិនមែនជាបាត់ធនធានអ្វីឡើយប៉ុន្តែនេះជាសញ្ញាប្រកាសអាសន្នមួយបើយោងតាមរបាយការណ៍សិក្សាស្រាវជ្រាវនេះបានដឹងថាសព្វថ
ជំនួននេះគឺជាការបូកបញ្ចូលគ្នារវាងចំនួនសន្និសិទនៃកំពុងតែបន្តការសិក្សានិងចំនួនចុះឈ្មោះស្វែងសម្រាប់ធ្វើសិក្សាពីពាន់ដល់ប្រាំពីរនេះនៅលើតារាងតួលេខគឺឃើញថាសន្និសិទនមកពីប្រទេសចិនមានចំនួនច្រើនលើសលប់ជាងគេពលគឺរហូតដល់ជាង30,000នាក់បន្ទាប់មកគឺមានជនជាតិឥណ្ឌាដែលមានចំនួនជិត20,000នាក់ក្រៅពីនោះគឺមានសន្និសិទមកពីប្រទេសកូរ៉េខាងត្បូងអារ៉ាប៊ីសាអូឌីតកាណាដាវៀតណាមតៃវ៉ាន់ ជប៉ុនមិចស៊ិកនិងប្រេស៊ីលដោយឡែកមានសន្និសិទអាមេរិកកាន់តែច្រើនកំពុងតែចាក់ចេញទៅសិក្សានៅបរទេសពីអឺរ៉ុបគឺជាគោលដៅទាក់ទាញសន្និសិទអាមេរិកកាន់តែច្រើនកាលពីឆ្នាំ2006កន្លងទៅនេះមានយុវជនយុគអេនរីអាមេរិកចំនួនជាង30,000នាក់បានចាក់ចេញទៅសិក្សានៅទ្វីបអឺរ៉ុបសហរាជាណាចក្រអង់គ្លេសអ៊ីតាលីអេស្ប៉ាញនិងបារាំងសុទ្ធតែជាប្រទេសពេញនិយមពីសំណាក់សន្និសិទជនជាតិអាមេរិក ស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបរិញ្ញាអេរ៉ៃស៊ីពេលព្រឹកពីម៉ោង7ដល់ម៉ោង8និងពីម៉ោង10កន្លះដល់ម៉ោង11ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2និងពីម៉ោង4កន្លះដល់ម៉ោង5និងពេលយប់ពីម៉ោង7ដល់ម៉ោង8ស្ដាប់វិទ្យុបរិញ្ញាអេរ៉ៃស៊ីពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នក តាអត្តបទកសែតដែលបានបោះពុំផ្សាយនៅថ្ងៃនេះនិយាយពីអ្វីខ្លះសូមស្ដាប់ការអធិប្បាយរបស់សួងសុភារីដោយតទៅលោកហ៊ុនសែនប្រកាសមិនអោនក្បាលដល់ការគម្រាមកាត់ជំនួយដោយបរទេសនិងមួយទៀតគឺកាត់ប្រាក់ជំនួយក៏កាត់ទៅបើអ្នកឯងចង់លោកហ៊ុនសែនព្រមមានជុំវិញការគម្រាមប្រាក់ជំនួយរបស់អាមេរិកនេះគឺជាចំណងជើងធំនៅលើទំព័រកសែតភ្នំពេញប៉ុស្តិ៍ជាភាសាខ្មែរនិងលើទំព័រកសែតខ្មែរតាមជាភាសាអង់គ្លេសនៅព្រឹកថ
nâng mình áo bớ, nâng mình cao nhờ nhớ chùm bố rôa ca cùng riêng bì bởi tế mùi chùm nuôn. Đau xa tài đi rồi thập bị bá, bàn quam trô ca xâm rạch chất rồi bỏ tù la ca cùng bú, rung liê gà rạp bạc xung cụ chiếc cháu ca bì sạp đà mùn. Lúc này chú ra mình trẻ hôn xa anh bàn này dây chân tệ tôn thần năng ca bạc đạch chùm nuôi đài miên khlác sập tài bì anh anh tiệt thốn. Bất tài lúc bàn bằng chọc đòi ăn ăn tha ca cùng riêng cặp chùm nuôi đòi giả lòng rích. Nước mình chạy tìm bộ ạc rõ nà muối đòi bởi tế Campuchia nội tế. Bị bộ chùm nuôi càng đi phía chân trở bàn phá bạc đòi ông ca sân công xí vớ. Đài miên tùm nẹ tùm nông lỡ chỉ mùi rọt thạp bị bác Amerik.
Không lúc lâu có bàn tiên ở kỳ hóa bị ca cùng riêng cắt chùm nuôi xì mạng. Đại quan tại ca cùng riêng cắt chùm nuôi xì mạng phím. Bê ra thà bị ba đặt lôi chúa, bần tọa mốc tới cho cha chùm nuôi chân. Hai chân mình trâm thà đặt lôi xâm rạp chùm nuôi ai mê đếch xâm rạp xì mạng nụ tế. Chân có bàn tọa cá thà nâng bà đo ạ tìm hiếp xâm rạp đọc mít nâng bầm lành cổ rộp mình toàn phụ tùm nơi Campuchia mình bàn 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 phóng. Mình ấy sắp tại ai mê đếch ao lôi một vinh đào thà chân mọc ổng quý cả ấy rồi bà kì. ក្រៅពីរឿងលោកហ៊ុនសែនហើយភ្នំពេញប៉ុស្តិ៍ជាភាសាខ្មែរក៏បានទាញរឿងតាក់ទងទៅនឹងមន្ត្រីបកប្រឆាំងត្រូវបញ្ឈប់លែងឲ្យធ្វើការឯស្លាកសញ្ញាក៏ត្រូវរុះរើអមជាមួយនឹងចំណងជើងភ្នំពេញប៉ុស្តិ៍ក៏បានដាក់រូបភាពមួយផ្ទាំងធំដែលបង្ហាញពីសកម្មភាពឡើងលុបស្លាកក្រដាសសង្គ្រោះជាតិនៅស្នាក់ការធំរបស់បកចំណែកអត្តបទវិញក៏សារនេះបានសរសេរថាអាញាធមូលដ្ឋានបានចាប់ដើមហាមប្រាមមន្ត្រីក្រដាសសង្គ្រោ
ដែលបានបង្ខំឲ្យចុះចូលជាមួយគេ លើពីរឿងទាំងនេះភ្នំពេញប៉ុស្តិ៍នឹងខ្មែរឆាំបានសរសេរស្រដៀងគ្នាជំវិញប្រតិកម្មនឹងការអំពាវនាវឲ្យតុលាការទម្លាក់បទចោតប្រកាន់អតីតបុគ្គលិកវិទ្យុអាស៊ីសេរីកាសែតបានដឹកឡើងថាមានអ្នកកាសែតហុកសិបនាក់មកពីស្ថាប័នផ្សេងគ្នាក្រុមគ្រួសារនិងមេធាវីការពារក្តីបានធ្វើការអំពាវនាវសូមឲ្យតុលាការក្រុមភ្នំពេញទម្លាក់ចោលនូវការចោតប្រកាន់ពីបទប្រគល់ឲ្យរដ្ឋបរទេសនៅព័ត៌មានជាអាចដែលបង្កឲ្យមានការអន្តរាយដល់ការ
ការចាប់ប្រកាន់នោះអាចជិតទីធោះនិងបង្កឲ្យមានភាពភ័យខ្លាចដល់អ្នកសារព័ត៌មានដែលកំពុងបំពេញវិជ្ជាជីវៈនិងធ្វើឲ្យសេរីភាពសារព័ត៌មានធ្លាក់ចុះសេចក្តីមន្នាក់របស់អ្នកកសែតម្នាក់ក្នុងចំណោមអ្នកទាំងពីរបានអះអាងប្រាប់ភ្នំពេញប៉ុស្តិ៍ថាការចាប់ប្រកាន់និងការឃុំឃ្លួនប្អូនប្រុសរបស់លោកគឺជារឿងអយុត្តិធម៌និងបានធ្វើឲ្យប៉ះពាល់ដល់ជីវភាពគ្រួសារត្បិតថាគេបានវាឈប់ធ្វើការនៅវិទ្យុអេស៊ីសេ
ការសង្គមស៊ីវិល ជាមួយគ្នានេះដែរកាសែតទាំងពីរបានជ្រាបសរសេររឿងសាលាអូតូការពីថ្ងៃសុក្របានប្រកាសចេញសារក្រមរបស់សាលាដំបងរាជធានីភ្នំពេញឲ្យលោកគឹមសុកជាប់ពន្ធនាគារ15ខែដោយសារបានចោទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថានៅទីក្រៅការស្លាប់របស់លោកកែមលីបន្ទាប់ពីបើកសវនាការរយៈពេល7ម៉ោងមកប្រតិកម្មអាជ្ញាតំណាងមហាអយ្យការបានអះអាងថាការលើកឡើងរបស់លោកគឹមសុកគ្មានភស្តុតាងច្បាស់លាស់ដូច្នេះការផ្តន្ទាទោសនេះគឺត្រឹមត្រូវណាស់ ហើយតឡាការសម្រាប់ដំកល់សារក្រមរបស់តឡាការថ្នាក់ក្រោមនៅដដែលប៉ុន្តែមេធាវីការពីក្តីលោកគឹមសុខបានលើកឡើងថាការផ្តន្ទាទោសនេះមិនត្រឹមត្រូវនោះទេងាកទៅចាប់អារម្មណ៍ពីសារព័ត៌មានអនឡាញកម្ពុជាថ្មីវិញសារព័ត៌មាននេះបានផ្តោតទៅលើរឿងអាកាសធាតុដែលបញ្ជាក់ថាព្យុះទី23កំពុងមានឥទ្ធិពលទឹកភ្លៀងដល់កម្ពុជាទៀតហើយ ដោយការអានពីក្រសួងធនធានទឹកនិងអូតូនីយមកាសែតនេះបានសរសេរថាវិសម្ពាធមួយនៅក្នុងសមុទ្រចិនខាងត្បូងបានវិវត្តទៅជាកូនព្យុះទី25មានឈ្មោះថាគីរូជីដែលមានដំណើរតម្រង់មកលោកតំបន់ដីសណ្ដទន្លេមេគង្គនិងមានឥទ្ធិពលទឹកភ្លៀងដល់ភាគខាងត្បូងរបស់ប្រទេសកម្ពុជា មន្ត្រីអ្នកនាំពាក្យក្រសួងធនធានទឹកនិងអូតូនីយមបានប្រាប់កាសែតនេះឲ្យដឹងថាព្យុះគីរូជីមិនមានឥទ្ធិពលខ្លាំងលើសពីកម្រិតកូនព្យុះនោះទេ ប៉ុន្តែភ្លៀងនឹងមានធ្លាក់ច្រើននៅបណ្ដាខេត្តជាប់ប្រទេសវៀតណាមនិងតំបន់មាត់សមុទ្រនិងនៅតាមបណ្ដារាជធានីខេត្តនានាចាប់ពីថ្ងៃទី 19 ដល់ថ្ងៃទី 21 ខែវិច្ឆិកាដូចជានៅរាជធានីភ្នំពេញខេត្តស្វាយរៀងព្រៃវែងកណ្ដាលតាកែវកំពង់ស្ពឺកំពតកែបនិងខេត្តព្រះសីហនុអាចនឹងមានភ្លៀងពីបង្គោលទៅច្រើនចំណែកនៅតំបន់ឆ្នេរនិងលើផ្ទៃសមុទ្រអាចនឹងមានភ្លៀងធ្លាក់ច្រើនលាយឡំជាមួយនឹងខ្យល់បក់បោកខ្លាំងនិងមានរលកសមុទ្រខ្ពស់ៗ ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr បទយកកាស
ការទីពេលថ្មីថ្មីនេះអង្គការភ្លានអន្តរជាតិបាននាំអ្នកកាសាទៅខេត្តរតនគិរីជាថ្មីទៀតដើម្បីចូលរួមពិធីប្រគល់អគារសិក្សាចំនួន 2ខ្នងជូនក្រសួងអប់រំនៅខុមម៉ាឡឹកស្រុកអណ្ដូងមាសខេត្តរតនគិរីឈៀតពេលនោះអេកំហងអ្នកកាសាទវិជ្ជាបារាំងបានជួបសម្ភាសន៍កុមាររីខនដូចនេះដែលមានភាពដែលធ្លោជាងគេក្នុងចំណោមក្មេងប្រុសស្រីជាច្រើនទៀតរៀនទទួលចំណាត់ថ្នាក់ល្អនៅរៀងរាល់ខែដូចនេះលើកឡើងថាខ្ញុំចង់រៀនឲ្
ឆ្នាំមួយឆ្នាំនាងបដាចាជានារីប្រកបដោយរូបឆោមឡោមពណ៌សម្ផស្សស្រស់ត្រកាលោកស្រីទាំងពួននាងត្រូវបានធុនសេដ្ឋីឲ្យនៅក្នុងប្រាសាទជាន់ទី7មិនឲ្យជួបអ្នកណាឡើយ เรียงรัวเปอาหาเมียนบุรอกโกนชนูลมันแนะได้เชียกกำลังราชินีกงปงอันเรื่องเปรย์นิตินอัลปองพระรามยิงสดับในขนมบรรณาไลได้ติดตามบังการทำไมในสลาประธามสุขสะอันดงเมียสถัดในสลักอันดงเมียแทดรัตนกิรีบัตรจัดสรลันกำลังจนบัตร ជជែកលេងជាមួយរាជនីសិនចាំយើងស្ដាប់នាងរៀបរាប់បន្តទៀតរៀងបានលេខ1លេខ2ជួនកាថ្ងៃនោះខ្ញុំរៀនម៉ាក់ខ្ញុំមិនអោយទៅប្រឡងទៅពេលចឹងទៅខ្ញុំស្អប់លេខ21មួយព្រោះថាខ្ញុំខ្សោយស្គាល់ខ្ញុំខ្សោយកណិតខ្សោយកណិតហើយម៉ាក់ខ្ញុំមិនអោយទៅរៀនចឹងទៅខ្ញុំស្អប់លេខ21មួយក្នុងនេះវាជាស្ថានភាពជំនាញជួយបញ្ហាសុខភាពឯកណាទៅអត់មានប្របាក់ទេធ្វើការនៅសាលាសវាយចឹងអី មានពេលរៀនយើងអត់ទំនេរយើងរៀនយើងអត់ទំនេរដែរផងពោះវាសុបាយហើយជាពេលជាងយើងមានមិត្តភក្តិលេងទៀតប៉ុន្តែយើងមានតកាងារធ្វើមិនតែយកមានមិត្តភក្តិលេងចង់វាអត់សុបាយអញ្ចឹងមានថាមកសាលាសុបាយហើយមានចំណេះដឹងទៀតប៉ុន្តែហត់បន្តិចហើយបន្តែមានការងារច្រើនអត់ទេអត់មានការងារសូវច្រើនទេវាអត់សុបាយមានមិត្តភក្តិលេងបំណងប្រាថ្នារបស់កុមារគ្រប់រូបចង់ធ្វើអ្វីនៅពេលដែលពួកគេធំគឺជារឿងធម្មតាតែមិនធម្មតាសម្រាប់រាជនីរស់នៅខេត
hồng bong ôn nhóm nhà nông đại bên tay ập nơi của sơ ra nơi ngài bị cha chê nhóm nó bị nằm bên nhá bị cha chê nhóm ngài lên trầm một kéo cái ba nhóm mình ao liền này mạnh nhóm cật ao liền tay ba nhóm mình ao liền vừa ha càng người ta bị chà làm trắng cật ao chui lụa trắng á liền bỏ cật miên lôi cật ao liền to bèn bỏ cật miên lôi cật ao liền trầm năng tử tam pha diễn cho nó tử lần ấy tay bật miên lôi ập liền là người vừa ha ຍັງມີເລີຍຈັ່ງເພິ່ນອ້ອຍລອຍມີມະດາຍຈະແນ່ລູດໍອຶປຶກຖືສແຮລະຈະນີ້ມີອາຍຸດັບຊ້ຳນຶງຈະສາລິນທະນະຕິ 4 នឹងរបៀបនៃការបង្រៀនសាស្ត្រទៀតផងអញ្ចឹងខ្ញុំសិក្សាសង្គមនៅវិទ្យាសាស្ត្រខ្ញុំអត់ស្គាល់ទេគ្រូត្រូវការជាងគេគ្រូត្រូវការបង្រៀនកូនក្មេងបើយើងអត់ស្គាល់ចាស់សអញ្ចឹងពេលកូនក្មេងក៏កើតលេខបើយើងបង្រៀនកូនក្មេងក៏មិនកើតទៀតតែវិទ្យាសាស្ត្រអនុវត្តអីហ្នឹងធម្មតាវាសិក្សាតាមអីចុះអ្នកគ្រូតូចចង់បង្រៀនសិស្សយ៉ាងម៉េចដែរយើងបង្រៀនឲ្យដល់ភាព ស្នាក់ស្មមឬភាពសុវ័យរៀនឲ្យក្មេងបើមិនចង់ទេបើយើងកាច់គេថាយើងគេថាយើងកាច់គ្រូកាច់គ្រូនឹងកាច់អត់រៀនជាមួយទេគំរៀនជាមួយទៅពេលយើងទៅយើងអត់មានគ្រូបង្រៀនយើងមិនសុំឈប់ឈប់វាមានគ្រូអត់មានសិស្សរៀនជាមួយយើងតែបើសិស្សគ្រូគ្រូផ្សេងឲ្យសិស្សយើងឲ្យកូនសិស្សមករៀនជាមួយយើងកូនសិស្សសុំ
បងកុំលោកគ្រូអត់ទៀតឈប់រៀនចូលរាជនីមកឃើញថាលោកគ្រូអ្នកគ្រូបង្រៀនរាជនីរត់ថ្ងៃនេះគាត់រៀនដល់របៀបមិនដែរគាត់ថាចំពោះអ្នកអត់ចេះហើយនឹងអ្នកឆ្លើយប៉ុណ្ណឹងតែបើអ្នកចេះហើយអ្នកអត់ឆ្លើយគាត់អត់ចេះដល់ក្រោកដែរតែប៉ាត់គ្រូមួយមួយតែយ៉ាងណាក៏មិនមែនការនិយាយថាការនឹងនៅសារទៅយើងឆ្លើយយើងអត់ឃើញចរិតល្អតែបើយើងឃើញចរិតល្អគ្រូមិនដែរឆ្លើយដាក់យើងហើយមិនខឹងដាក់យើងអត់វាយយើងទ
ខ្ញុំជួយលោកឲ្យនឹងដាំបាយយ៉ាងច្រើនព្រោះថាខ្ញុំមកយ៉ាងច្រើនជាងចាំមកហៅប៉ុន្តែមកតរបានអត់បានមកពញ្ញាផ្លែចេតើអត់តន់ចាំហើយលោកគ្រូស្អីឲ្យចង់ឲ្យខ្ញុំហាខ្ញុំញ៉ាំចឹងខ្ញុំអត់បានដាំបាយតែពេលដល់ខ្ញុំដាំបាយលោកគេចន្តោនេះឯកទេសផ្នែកអប់រំរបស់អង្គការ Plan អន្តរជាតិបានលើកឡើងនេះឱកាសនោះថាដើម្បីឲ្យបំណងប្រាថ្នារបស់កុមារជោគជ័យគឺត្រូវមានការជំរុញនិងការគាំទ្រខ្លាំងមែនទែនពីឪពុកម្ដាយពុកម្ដាយនឹងហើយពុកម្ដាយគឺយុទ្ធនាការទៅជុំសហគមន៍ជាដើមហើយនឹងតាមទៅជុំសហគមន៍ជាដើមអានឹងគឺជំរុញពុកម្ដាយពីព្រោះអីត្រូវតែ การจำรวนที่ปุ่มบันไดได้บางเพลงที่อาจเด็กก่อนติดใจเฟือกาก่อนหายโกนเตยหรือก็เปย์คลาสติกเสียแต่ก่อนทั้งในเบอร์โอนฉันจะหมายจะเรียนไอ้เจ๊อันนั้นคือก่อเนี่ยอักเสียได้ยังไงที่ผัวตอนจะปุ่มบันไดช่วยจำรวนพ้องได้จะไปสลามไม่จะดาวหรือครูไม่จะดาวฉันตายเบอร์ปุ่มบันไดมันช่วยจำรวนพ้อง ปอดหนึ่งอาการจะรู้ดีจังหวะกระตาสำคัญมวยเทียนนั่งตื่นทราบจอดมวยหนึ่งปุ่มนายแต่ก่อนอยู่ดังหนึ่งขณะที่บุ้นคือจะตรงไปจมวยหนึ่งยาโคจมวยหนึ่งหักปุ่มยืนตรงเรื่องจมวยหนึ่งปุ่มคมปุ่มยืนเคยชากระลอมเมาส์เตะพลาสเมนพลาสอัดตึงเรียนสมบัติขนาดทองอย่างนี้นะ ให้อันนั้นวิธีสุดสำคัญนะการนักออกเนี่ยนั่งให้ออกเนี่ยจะเรียนบ้านให้ชอบมองเนี่ยไอ้กาเต้ตัวใบเนี่ยเรียนตอนนั้นก่อนเลยจะออกเนี่ยอย่างหมดฉันยังคือการขโมยหนึ่งอันนี้โทษแดงได้ก็โดยที่จะขโมยในขณะทำการตรวจตรวจตารางหรือว่าดำไปเอาช่วยกอดรวมขโมยยาเท้ารวมขโมยในขณะทำการช่วยขโมยตรวจได้ช่วยขโมยเช็คเมฆก็โดยจึงมือไปนั่งสลาผู้ยื่นไปเตยตำแหน่งตำรวจที่จะเป็นตำเมาการนาโดยจึงยิงแจ้งค่ะว่าฉันเชื่อปุ่มได้เขาออก ถ้าโดนโกนมาสลาหายสลากรูปเรียนบอกออกแล้วเติมบาดมาบาดเองจังใจปูปูตัวสัตว์ปูครูปลอมเมาอย่างเดียวเคยจังจังยังจังเอาจะออกนี่นั้นจะดูสัตว์จะออกนี้ช่วยมือจะออกนี้อย่างนั้นนะแต่จังหายบางทีจะมือเคยหาสเปียร์จะยืนคืนจังการเยียดนี้หรือการจูบุ้มนั่งวิจารณ์อะไรอย่างเงี้ย คำปรังครูไอ้ตัวใบปามอันเมนน้อยให้ปามอันเอาเยี่ยมคำปรังตอบเตี๋ยตุใบปามอันเอาเนี่ยอันเอาเลยอันเอาเลยจะเรียนเยอะอย่างนั้นเอาเยิ้งเธอกาอีกครั้งเยิ้งสามตกได้นะโคลบานเราไปจังตัวยิ้งช่วยปามอันสันเตอร์จำจำกอดเรียงจะเปะแค่ซองแค่เรียงจิตอ้อเราเตี้ยยอเตียนเรียนสามเหมือนกันให้ยิ้งเราเตียน ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ AFE ជាទីមេត្រីនៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងបានឈានដល់ទីបញ្ចប់ហើយសូមអរគុណសម្រាប់ការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកចាប់ពីវេលាម៉ោង 8 ព្រឹកនេះតទៅគឺជាព័ត៌មានជាភាសាបារាំងហើយនៅវេលាម៉ោង 8:30 នាទីគឺជាព័ត៌មានខ្លីជាភាសាខ្មែរដែលនឹងជម្រាបជូនលោកអ្នកនៅព័ត៌មានទាន់ហេតុការណ៍ទាំងនៅកម្ពុជានិងនៅជុំវិញពិភពលោកខ្